ស្ដីពុំមានបងប្អូនអរគ្នានេះគឺជាផ្ទះដែលខ្ញុំបានលើកពីក្រៅផ្ទះមកចូលមកក្នុងផ្ទះអញ្ចឹងបងប្អូនអរគ្នាចាំមើលមើលថាខ្ញុំបានផ្ញើឲ្យបានគេខ្លះពីខ្មែរមកអូស្ត្រាលីហ្នឹងអញ្ចឹងគឺផ្ទះហ្នឹងគឺបានវេចខ្ចប់បានស្អាតខ្លាំងមែនតើគឺបាត់ស្កុតឲ្យមើលស្អាតមែនតើអញ្ចឹងខ្ញុំចាំហែកមើលអរគ្នាថាខ្ញុំផ្ញើឲ្យបានគេខ្លះពីខ្មែរមកហ្នឹងគឺយើងធ្វើការអញ្ចឹងគឺបានគឺឃុំស្អាតខ្លាំងមែនតើថាគឺស្កុតស្អាតខ្លាំងអញ្ចឹងប៉ុន្តែមុននឹងខ្ញុំបើកមើលចូលបងប្អូនអរគ្នាមើលថាខ្ញុំបានផ្ញើគេខ្លះខ្ញុំចង់ឲ្យបងប្អូនអរគ្នាមើលពីការវេចខ្ចប់ពីវ៉ាន់ហ្នឹងទាំងអស់គ្នាគឺស្អាតខ្លាំងគឺថាវេចខ្ចប់បានល្អខ្លាំងមែនតើគឺមានស្នោឲ្យធំភៅដើម្បីការពារវ៉ាន់ហ្នឹងខ្ញុំនឹងឲ្យបងប្អូនអរគ្នាមើលថាវ៉ាន់ហ្នឹងបើកមើលមួយហ្មងខ្ញុំលើកមួយឲ្យបងប្អូនអរគ្នាមើលហ្មងខ្ញុំបានផ្ញើថៃ3ដុំថៃញៀតហើយដូចជាថៃខំនិងថៃប្រមាដូចគ្នាអញ្ចឹងឲ្យខ្ញុំចង់ឲ្យបងប្អូនអរគ្នាកត់សម្គាល់នេះគឺការវេចខ្ចប់អីវ៉ាន់របស់ក្រុមហ៊ុនដឹកជញ្ជូនអញ្ចឹងខ្ញុំបានជ្រើសរើសក្រុមហ៊ុនដឹកជញ្ជូន Farid ដែលគាត់បានវេចខ្ចប់អីវ៉ាន់បានស្អាតខ្លាំងមែនទែនដូចជាថៃញៀតមួយនេះគឺគាត់បានវេចខ្ចប់2តង់គឺគាត់បានបូមខ្យល់បឺខ្យល់បានស្អាតហើយទប់អីវ៉ាន់ដែលខ្ញុំថៃដែលខ្ញុំបានទទួលបានហ្នឹងគឺគាត់គឺវានៅមានគុណភាពល្អដដែលអញ្ចឹងការវេចខ្ចប់អីវ៉ាន់ក្នុងការដឹកជញ្ជូនមកប្រទេសក្រៅគឺពិតជាសំខាន់ខ្លាំងមែនតើអញ្ចឹងខ្ញុំrecommend បងប្អូនអរគ្នាជ្រើសរើសក្រុមហ៊ុន Farid ដែលគាត់មានទំនួលខុសត្រូវខ្ពស់ហើយការដឹកជញ្ជូនផ្នែកហ្នឹងគឺរហ័សហើយមានសុខភាពល្អរយៈពេលខ្លីគឺ3 ទៅ 4 ថ្ងៃគឺមកដល់ហើយអញ្ចឹងអរគុណបងប្អូនអរគ្នាដែលបានមើលវីដេអូខ្ញុំ